ទស្សនិកជនជាទីមេត្រីចិនបានបញ្ជាក់ថាបើសិនចង់សម្រេចបានកិច្ចព្រមព្រៀងពេញលេញសហរដ្ឋអាមេរិកត្រូវតែលុបចោលគម្រោងដំឡើងពន្ធបន្ថែមទាំងអស់ដើម្បីឲ្យប្រទេសទាំងពីរអាចឈានដល់កិច្ចព្រមព្រៀងពេញលេញចុងក្រោយមួយបានជាកិច្ចព្រមព្រៀងដើម្បីបញ្ចប់សង្គ្រាមពាណិជ្ជកម្មហើយលុបចោលរាល់ការដំឡើងពន្ធបន្ថែមលើទំនិញនៃភាគីចិនអាមេរិកក៏ដូចជាពិភពលោកទាំងមូលកាលពីថ្ងៃប្រហោះសប្តាហ៍នេះចិនបានគូបញ្ជាក់ថាសហរដ្ឋអាមេរិកត្រូវតែដករាល់ចំណាត់ការដំឡើងពន្ធបន្ថែមដែលបានដាក់មកលើទំនិញចិនចាញ់ទៅវិញទាំងអស់ដើម្បីឲ្យប្រទេសទាំងពីរអាចឈានដល់កិច្ចព្រមព្រៀងពេញលេញចុងក្រោយមួយបាននេះបើតាមការដកស្រង់ការចេញផ្សាយពីសារព័ត៌មាន Sputnik នៅព្រឹកថ្ងៃសុក្រទី18ខែតុលាឆ្នាំ2019លោកកៅហ្វេងអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មចិនបានប្រាប់ក្រុមអ្នកសារព័ត៌មានថាជំហរនឹងគោលដៅរបស់ចិននៅក្នុងកិច្ចចរចាពាណិជ្ជកម្មរវាងទីក្រុងប៉េកាំងនិងទីក្រុងអូវ៉ាស៊ីនតោនគឺមិនដែលផ្លាស់ប្ដូរឡើយកម្មវត្ថុចម្បងរបស់ភាគីទាំងពីរនៅក្នុងកិច្ចចរចាគឺដើម្បីបិទបញ្ចប់សង្គ្រាមពាណិជ្ជកម្មហើយលុបចោលរាល់ការដំឡើងពន្ធបន្ថែមលើទំនិញភាគីនីមួយៗដោយវានឹងជារឿងល្អទាំងសម្រាប់ប្រទេសចិនសហរដ្ឋអាមេរិកនិងក៏ដូចជាពិភពលោកទាំងមូលជំនួបចរចាជុំចុងក្រោយគេស្ដីពីបញ្ហាពាណិជ្ជកម្មរវាងប្រទេសទាំងពីរទើបតែបានបញ្ចប់ទៅកាលពីសប្តាហ៍មុននៅវ៉ាស៊ីនតោនដោយខាងអាមេរិកបានបញ្ជាក់ថាខ្លួននឹងផ្អាកគម្រោងដំឡើងពន្ធលើទំនិញចិនដែលតាមពិតត្រូវអនុវត្តកាលពីថ្ងៃអង្គារសប្តាហ៍នេះក្រោយការចរចាប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក៏បានអះអាងដែរថាភាគីទាំងពីរបានឯកភាពគ្នាលើកិច្ចព្រមព្រៀងដំណាក់កាលទី1ដែលពាក់ព័ន្ធនឹងបញ្ហាកម្មសិទ្ធិបញ្ញាបញ្ហារូបិយប័ណ្ណនិងបញ្ហាសេវាហិរញ្ញវត្ថុជាដើមហើយចិនក៏បានយល់ព្រមទិញផលិតផលកសិកម្មអាមេរិកឡើងវិញក្នុងទំហំចាប់ពី40ដល់50ពាន់លានដុល្លារអាមេរិកផងដែរគួរជម្រាបថាយ៉ាងណាមិញលោកកៅបានត្រឹមប្រាប់ថាក្រុមហ៊ុនចិននឹងបង្កើនការទិញផលិតផលកសិកម្មអាមេរិកដែលយោងទៅលើតម្រូវការនិងគោលការណ៍នៃទីផ្សារចិនដោយលោកមិនបានបញ្ជាក់ពីចំនួនជាក់លាក់នោះទេម្យ៉ាងវិញទៀតអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មចិនរូបនេះក៏មិនបានបញ្ជាក់ដែរថាកិច្ចព្រមព្រៀងពាណិជ្ជកម្មដំណាក់កាលទី1ដែលអាមេរិកអះអាងនោះនឹងត្រូវបានចុះហត្ថលេខានាពេលណាឬក៏មេដឹកនាំនៃប្រទេសទាំងពីរបានគ្រងជួបមុខគ្នាម្ដងទៀតដែរឬក៏អត់ប៉ុន្តែលោកកៅបាននិយាយថាភាគីទាំងពីរកំពុងបន្តរក្សាការតាក់ទងគ្នាជាប់ជានិច្ច